ចានីយ៉ាក្របនឹងជម្រាបសួរអស់លោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្បែកកប់ខុបកំណើតកូនប្រុសរបស់តារាចម្រៀងលោកខេមរៈស្រីមុនធ្វើជាលក្ខណៈគ្រួសារមែនតែមានសេចក្តីសុខពេញទំហឹងចាជឿជឿថាប្រិមិត្តពិតជាបានស្គាល់រួចមកហើយពីកម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុន ចាដល់បច្ចុប្បន្ននេះលោកកំពុងតែប្រកបអាជីពជាអាជីពសិល្បៈរបស់ខ្លួនចានៅក្នុងផលិតកម្មដ៏ធំមួយចាប្រចាំប្រទេសកម្ពុជានោះចាគឺផលិតកម្មរស្មីហងមាសចាតាមរយៈសមត្ថភាពចានឹងទេពកោសល្យរបស់លោកទទួលបានអ្នកគាំទ្រចាភ្លុកទឹកភ្លុកដីផងដែរចាយ៉ាងណាមិញបើយើងងាកមកចាប់អារម្មណ៍ពីជីវិតឯកជន របស់តារាចម្រៀងប្រុសលោកខេមរៈស្រីមុនវិញចាឃើញថាពេលនេះលោកមានកូនទាំងអស់សរុបបីនាក់ចាកូនប្រុសច្បងចាឈ្មោះខេមរៈមុនស្នេហ៍ចាកូនស្រីទីពីរឈ្មោះខេមរៈចាស្ត្រីនិងកូនស្រីពៅចាឈ្មោះថុលខេមរៈចាមុនរាជនីចាបើចាហើយជាស្ដាយនៅកាលពីថ្ងៃទី 3 ខែតុលាឆ្នាំ2021លោកនឹងភរិយាបានរៀបចំកម្មវិធីខួបកំណើតតូចមួយជាលក្ខណៈគ្រួសារចាឲ្យមុនស្នេហ៍មើលទៅចាសសាមញ្ញមែនតែសប្បាយនឹងមានសេចក្តីសុខខ្លាំងណាស់សម្រាប់ក្រុមគ្រួសាររបស់លោកចាខេមរៈស្រីមុនចាទន្ទឹមនឹងនេះបើយោងតាមចាការបង្ហោះរបស់ Facebook ចាបានបង្ហោះរូបភាពចានឹងវីដេអូពីសកម្មភាពខួបកំណើតនេះចារួចជួបផ្សាយដល់គូចាឲ្យចាប់អារម្មណ៍មួយថាថ្ងៃខួបកំណើតក្មួយចាមុនស្នេហ៍សប្បាយបែបសាមញ្ញចាជួបជុំគ្រួសារតែមានន័យណាស់សម្រាប់លោកប៉ានិងអ្នកម៉ាក់នឹងមានក្តីសុខសម្រាប់គ្រួសារកក់ក្តៅមួយនេះជាពិសេសចាជាពិសេសរស់អំតុបចិត្តចាមិនបានទេ ចាប់ពេលដែលក្មួយចាលើក្មួយមុនស្នេហ៍បានពោលពាក្យថាបើកូនគ្មានលោកប៉ានិងអ្នកម៉ាក់ទេកូនក៏គ្មានចាប់បានដល់ថ្ងៃនេះដែរចាកូនមានសំណាងណាដែលបានកើតមកជាកូនរបស់លោកប៉ានិងអ្នកម៉ាក់ចាចាចង់ជ្រាបកាន់តែច្បាស់នោះសូមទស្សនានៅរូបភាពទាំងអស់គ្នាចាចាត្បុតខ្លឹមសារព័ត៌មានខ្លីដូចនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា